មេដឹកនាំបកការណំណៃថៃបដិញ្ញាជិតនៅកម្ពុជាជំរុញវិស័យទេសចរនិងដោះស្រាយបញ្ហាបំពុលខ្យល់ឆ្លងដែនប្រិមត្តទរទេសនីជនការផ្សព្វផ្សាយទេសចរនិងការបំពុលឆ្លងដែនគឺជារបៀបវារៈមិនអាចខ្វះបានដែលត្រូវបានពិភាក្សានៅក្នុងជំនួបទ្វេភាគីកាលពីថ្ងៃច័ន្ទទី18ខែមីនា រាវិរជមន្រ្តីវីក្មេងកម្ពុជាសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនិងមេដឹកនាំគណៈបពើថៃលោកស្រីប៉េតុងតានស៊ីណាវ៉ត្រានេះបានយងទៅតាមការចុះផ្សាយដោយកាសែតថៃ The Nation Thailand មេដឹកនាំគណៈបពើថៃលោកស្រីប៉េតុងតានបានមកជួងទឹកដីកម្ពុជាកាលពីរោសីលថ្ងៃច័ន្ទទី18ខែមីនាគណៈដំណើរទស្សនកិច្ចរបស់លោកស្រី ធ្វើឡើង២សប្តាហ៍បន្ទាប់ពីអតីតនាយករដ្ឋមន្ត្រីកម្ពុជាសម្តេចនេតជោកွန်សែនបានជួបជាមួយអតីតនាយករដ្ឋមន្ត្រីថៃលោកថាក់ស៊ីនស៊ីណាវ៉ atra ក្នុងជំនួបទ្វេភាគីមួយដឹកនាំវិក្កយបត្ររបស់គណៈបព្វព្រឹទ្ធថៃរូបនេះបានបញ្យលថាគោលបំណងរបស់លោកស្រីគឺចង់ពង្រឹងទំនាក់ទំនងរវាងបកកាននំណាចនៃប្រទេសក្បែរខានទាំងពីរឲ្យកាន់តែរឹងមាំ គណៈដាលោកស្រីក៏បានអបអសាទរចំពោះសម្តេចធិបតីដែលបានកានតํานែជានយោបាយរដ្ឋមន្ត្រីកម្ពុជាផងដែរក្រៅពីនេះកូនស្រីរបស់លោកថាក់ស៊ីនដែលជាប្រធានគណៈកម្មាធិការយុទ្ធសាសអំណាចស្រតុនថៃបានលើកឡើងនៅយុណេកាជំរុញវិស័យទីសចរក្នុងប្រទេសទាំងពីរព្រោះថាកម្ពុជាថៃមានទំនិញតំណងវប្បធម៌ជាមួយគ្នាទៅវិញទៅមកលើកពីនេះ លោកស្រីក៏បានលើកឡើងពីគម្រោង ASEAN Dry Tourism ដែលត្រូវបានផ្ដល់ផ្ដើមដោយនាយករដ្ឋមន្ត្រីថៃលោកសេតថាថាវិសិនក្នុងកិច្ចប្រជុំកម្ពុជា ASEAN កាលពីខែកញ្ញាកន្លងទៅគំនិតផ្ដល់ផ្ដើមនេះធ្វើឡើងតាមគោលគំនិតនៃ6ប្រទេសគោលដៅតែមួយដែលមានគោលបំណងជំរុញវិស័យទេសចរក្នុងប្រទេសកម្ពុជាថៃឡាវម៉ាឡេស៊ីវៀតណាមនិងមីយ៉ាន់ម៉ាបន្តតាមនេះ មិនដំណំទាំងពីរក៏បានពិភាក្សាគ្នាអំពីវិធីសាស្ត្រដោះស្រាយបញ្ហាបំពល់ឆ្លងដែនផងដែរនឹងបានឯកភាពគ្នាបង្កើតមជ្ឈមណ្ឌលមួយផ្តោតលើការដោះស្រាយបញ្ហាបំពល់ដល់គូអោយបារម្ភមួយនេះ